សំខាន់ឲ្យទៅរើបានបាទ
នេះហើយផ្ដាច់វាមិនឃើញផ្ដាច់ទៅខូចតែគាត់ផ្ដាច់ខូចThank you.
ងក្រោយកំមៅអូនចាកូនក្បត់ឲ្យបងមួយអាកូនក្បត់ទូចម៉ែណាបានមិញហ្នឹងគាត់ដឹងមើលខ្ញុំគៀនទៅហូបមុនណាបងនៅកំពូលនេះយកកាហ្វេហ្នឹងមកមើលបងទៅធ្វើហើយតែមុនណាអីអត់ទេតែមកអានបងអូនមកហើយហ្នឹងអញគឺហ្នឹងបងអូនមកមកឯងមកស៊ីទៅស៊ីមុនទៅបងនិយាយទៅបងវិញនិយាយយ៉ាប៉ះតែអត់ទៀតទៅទៅវិញជប់យោហើយបងស្មានទេតាមណាហើយយើងស្មានទៅទៅមកតាមទេវិញឡើងទៅអត់ទៀតមែនហ្នឹងហ៎
bông ạ.